បងប្អូនមួយចំនួនណាឃើញខ្ញុំដើរម្នាក់ឯងក៏សួរខ្ញុំថាចូលចិត្តដើរម្នាក់ឯងមែនបើមិនឲ្យដើរម្នាក់ឯងអីបងប្អូនតាគ្នាបើអត់មានមិត្តភ័ក្តិហ្នឹងតែភាគច្រើនខ្ញុំដើរម្នាក់ឯងមែនតែដល់ពេលប្អូនខ្ញុំមកបំពេញគឺខ្ញុំដើរពីរនាក់ប្អូនខ្ញុំអញ្ចឹងណាបងប្អូនជាប្អូនផងជាមិត្តភ័ក្តិផងនិយាយរួមទៅដើរដូចគិបស៊ីនអញ្ចឹងណាគឺនាំមកញ៉ាំមីហិលឯងបងប្អូនតាគ្នាពួកអីគេនិយាយថាគេចង់ញ៉ាំមីហិលហ៎និយាយរួមទៅគ្មានណាគេដឹងថាបងប្អូនទេបើដើរគៀកស្មាគ្នាអញ្ចឹងហើយសំខាន់កម្ពស់ស្មាគ្នាទៀតហ៎ប្អូនខ្ញុំចង់ខ្ពស់ជាងខ្ញុំឥឡូវហ្នឹងហ៎មិនគេចេះតែច្រឡំថាខ្ញុំមកប្អូនរបស់វាអញ្ចឹងណាបងប្អូនក៏ពិតទៅប្អូនខ្ញុំបានប្អូនខ្ញុំបើខ្ញុំជាបងអញ្ចឹងណាតែបងគេទូចចឹងហើយមិនដឹងមិនដែរបងប្អូនអ្នកគ្នាដោយសារអីចេញមកក៏ទឿយកមកមកប្អូនខ្ញុំអាចនឹងខ្ពស់បងប្អូនពួកអីវាអត់តាន់លូតកម្ពស់អស់ទេទឹកមុខចិត្តបានញ៉ាំមីហិលណាបងប្អូនតាគ្នាមកញ៉ាំឆ្ងាញ់ឆ្ងាញ់ម្ដងទៅអីគេកម្របានឡើងមកបំពេញខ្លាំងណាបងប្អូនតាគ្នាមើលមើលប្អូនខ្ញុំស្អាតអត់អាបងប្អូនតាគ្នាកុំភ្លេចចូលទៅ follow TikTok ប្អូនរបស់ខ្ញុំផងឆ្លាញ់ប្អូនខ្ញុំមកកុំភ្លេចចូលទៅជួយ follow TikTok របស់ប្អូនខ្ញុំផងណាបងប្អូន បងប្អូនឃើញអត់ make up របស់ខ្ញុំមកចូលរហូតដល់24ម៉ោងហើយសំខាន់គីឡូស្អាតទៀតនេះដោយសារអីមុនពេលខ្ញុំ make up ខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងទឹក toner របស់ Lucacy នេះបងប្អូនអ្នកគ្នានេះគឺដបទី3ដែលខ្ញុំប្រើណាបងប្អូនអ្នកគ្នាចូលដបទី3ហើយចិត្តអស់ទៀតហើយបងប្អូនអ្នកគ្នានិយាយមែនណានេះទឹក toner គេបែបអញ្ចឹងដាក់ទៅឡើងនិយាយរួមទៅផ្ដល់សំណើមឲ្យស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនពេលដែលបងប្អូនអ្នកគ្នាលាបជាមួយនឹងទឹក toner របស់ Lucacy ហើយមុខបងប្អូនអ្នកគ្នាដូចញ៉ាំទឹកគ្រប់គ្រាន់អញ្ចឹងខ្ញុំនិយាយមែនឡើងគីឡូកន្លះ skin ហើយសំខាន់ណាស់រុនរុនញើសរបស់យើងបានល្អខ្លាំងមែនទែនបងប្អូនហើយបងប្អូនអ្នកគ្នាប្រើមុនបិទម៉ាស់គឺឃើញប្រសិទ្ធភាពខ្វេគុណតែម្ដងចាមិនថាមុនបិទម៉ាស់មិនថាមុនលាបលេយប់មិនថាមុនលាប night cream day cream អីទេបងប្អូនអ្នកគ្នាខ្វេគុណតែម្ដងចាអញ្ចឹងបងប្អូនណាដែលមានបញ្ហាស្បែកស្ងួតគ្មានសំណើមអីអាចមកសាកដល់ Lucacy បាននិយាយរួមទៅគឺខ្ញុំ rate ឲ្យ10លើ10ហ្មងបងប្អូនអ្នកគ្នាអាចមើលស្បែកមុខរបស់ខ្ញុំបានឡើងចាំងគីឡូបែបហ្នឹងហើយមើលទៅដូចញ៉ាំទឹកគ្រប់គ្រាន់អញ្ចឹងបងប្អូនអ្នកគ្នាសាកអីខ្ញុំតែងតែប្រើ step ដំបូងគេជាមួយទឹក toner របស់ Lucacy នឹងឯងបងប្អូនអ្នកគ្នាចង់បានអាចទៅទៅ page ម្ចាស់ប្រាប់តបានណាបងប្អូន។